បាទជម្រាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះគឺខ្ញុំចង់ចែករំលែកបងប្អូនទាំងអស់គ្នាអំពីបងប្អូនដែលគាត់ធ្វើ page ហើយចង់បាន invite មុខងារថ្មីនៅក្នុង page Facebook របស់យើងបាទគេហៅថា content creator ហ្នឹងប៉ុន្តែឥឡូវហ្នឹងគឺស្ថិតនៅក្នុង beta នៅឡើយទេប៉ុន្តែបងប្អូនអាចស្នើសុំការ invite បានបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅកាន់ page របស់យើងមកបាទបន្តមកទៀតបងប្អូន copy link page សិនបាទនេះយើង copy link page សិនមកហើយយើងចូលទៅកាន់ dashboard មកយើងចូលមកកន្លែង monetize session នេះហើយយើងយកពាក្យថា add on reel បាទកន្លែងណាក៏បានដែរ2 3មុខងារហ្នឹងបន្តមកទៀតបងប្អូនចុចពាក្យថា learn more នេះបាទអញ្ចឹងយើងរងចាំសិនមក